បាទបងប្អូនខ្លះគាត់គិតថាការបើកអាជីវកម្មមួយត្រូវចំណាយដើមទុនច្រើនបាទអញ្ចឹងសម្រាប់អាជីវកម្មរបស់យើងគឺបងប្អូនចំណាយត្រឹមតែ100ដុល្លារបាទបន្តិចប៉ុណ្ណោះបាទអញ្ចឹងបងប្អូននឹងមានអាជីវកម្មមួយបាទជាមួយក្រុមហ៊ុនអន្តរជាតិបាទហើយក្រុមហ៊ុននេះគឺយើងផ្ដោតទៅលើការថែទាំសុខភាពបាទមានន័យយើងមានអាហារសុខភាពបាទដើម្បីជួយសុខភាពមនុស្សទូទាំងពិភពលោកបាទហើយនឹងទូទាំងប្រទេសយើងផងដែរហ្នឹងហើយអញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍បាទចង់មានចំណូលបន្ថែមក្រៅម៉ោងហើយបងប្អូនមានចិត្តចង់ជួយអ្នកដទៃឲ្យមានសុខភាពល្អបាទចង់ជួយសហគមន៍យើងនឹងឲ្យមានសុខភាពល្អទាំងអស់គ្នាបាទបងប្អូនអាចមកពិភាក្សាបាននៅក្រុមហ៊ុនរបស់យើងនៅចិត្តសាលាបាក់ទូកបងប្អូនបាទអញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍បាទបងប្អូនអាច call ឬក៏ chat មកខ្ញុំផ្ទាល់បានបាទយើងនឹងមានប្រឹក្សាយោបល់ជាមួយគ្នា OK។